Good afternoon, everybody. Welcome back to the English class. Today we are learning English about spelling words with I-G-A-T. បាទសាយ័នសួស្តីកូនកូនទាំងអស់គ្នាសូមស្វាគមន៍មកកានថ្នាក់ភាសាអង់គ្លេសដំបូងថ្ងៃនេះយើងរៀនជាមួយគ្នាអំពីការប្រកបពាក្យជាមួយនឹងអក្សរ I G A T ប៉ុន្តែមុនចូលដល់នៃការសិក្សាមេរៀននេះសូមជួយចុចពាក្យជាវឬពាក្យ Subscribe អូខេជាងថ្ងៃនេះយើងរៀនជាមួយគ្នាអំពីការប្រកបពាក្យជាមួយនឹងអក្សរ I G A T សំឡេង I ដូចជាពាក្យថា Night ពេលយប់ពាក្យថា lie គេ lie អំពូលភ្លើងពាក្យថា fight វាយគ្នាឬក៏ប្រយុទ្ធគ្នាពាក្យថា right ប្រែថាខាងស្ដាំពាក្យថា flashlight ប្រែថាពិលនិងពាក្យថា delay ប្រែថាភាពរីករាយអូខេពាក្យទី1គឺ night night ប្រកបជាមួយនឹងអក្សរ nI G H T អានថា night night ថ្នាក់ពាក្យជំនាមប្រែថាពេលយប់ឧទាហរណ៍ថា I don't work at night I don't work at night ខ្ញុំមិនធ្វើការពេលយប់ទេពាក្យទី2អានថា lie lie ថ្នាក់ពាក្យជំនាមប្រែថាអំពូលភ្លើងប្រកបជាមួយនឹងអក្សរ L I G H T អានថា lie គេ lie ឧទាហរណ៍ថា turn on the light it is dark សូមបើកភ្លើងវាគឺងងឹតពាក្យទី3អានថា fight គេពាក្យ fight គេ fight ប្រែថាវាយគ្នាឬក៏ប្រយុទ្ធគ្នាថ្នាក់ពាក្យជាកិរិយាសព្ទប្រកបជាមួយនឹងអក្សរ F I G A T អានថា fight ឧទាហរណ៍ថា they fight each other they fight each other ប្រែថាពួកគេវាយគ្នាទៅវិញទៅមកពាក្យទី4អានថា right ថ្នាក់ពាក្យជានាមប្រែថាខាងស្ដាំប្រកបជាមួយនឹងអក្សរ R I G H T អានថា right ឧទាហរណ៍ថា English is written from left to right ភាសាអង់គ្លេសត្រូវបានគេសរសេរពីឆ្វេងទៅស្ដាំពាក្យទី5អានថា flashlight គឺអានថា flashlight ប្រកបជាមួយនឹងអក្សរ F L A S H L I G H T អានថា flashlight ថ្នាក់ពាក្យជំនាមប្រែថាពិលឧទាហរណ៍ថា we use flashlightat night we use flashlight at night ពួកយើងប្រើប្រាស់ពិលនៅពេលយប់
ពាក្យទី6អានថា delay delay ថ្នាក់ពាក្យជំនាញប្រែថាភាពរីករាយឬក៏ភាពសប្បាយរីករាយប្រកបជាមួយនឹងអក្សរ D E L I G H T អានថា delay delay ប្រែថាភាពរីករាយឧទាហរណ៍ថា we shouted out in delay នាងបានស្រែកចេញមកក្រៅដោយក្តីរីករាយអូខេអញ្ចឹងមុនបញ្ចប់លោកគ្រូសូមសង្ខេបមេរៀនដែលរៀនជាមួយនឹងសំឡេង i អក្សរ i g a t ដូចជាពាក្យថា night ប្រែថាយប់ឬក៏ពេលយប់ពាក្យថា light ប្រែថាអំពូលភ្លើងពាក្យថា fight គេ fight ប្រែថាវាយគ្នាឬក៏ប្រយុទ្ធគ្នាពាក្យថា right ប្រែថាខាងស្ដាំពាក្យថា flashlight ប្រែថាពិលនិងពាក្យថា delay ប្រែថាភាពរីករាយឬក៏ភាពសប្បាយរីករាយចឹងមុននឹងបញ្ចប់គ្រូសូមបង្ហាញសំឡេង i ពាក្យផ្សេងផ្សេងទៀតណាអូខេចឹងដូចជាពាក្យថា sight គេ sight បានន័យថាមើលឃើញគេមើលឃើញណាពាក្យថា thai បានន័យថារលុងពាក្យថា mai បានន័យថាអាចពាក្យថាប្លៃគេប្លៃបានន័យថាជំងឺជំងឺរុកជំងឺកើតលើរុក្ខជាតិពាក្យថា bright បានន័យថាភ្លឺភ្លឺស្វាងភ្លឺថ្លាពាក្យថា fly គេ fly បានន័យថាហោះហើរ delay រៀនហើយហើយសបាយរីករាយ tonight យប់នេះ midnight កណ្ដាលអាធ្រាត្រ twilight គេ twilighttwilight ពេលពន្លឺពេលចិត្តយប់ណាពន្លឺពេលចិត្តយប់គេ headlight ភ្លើងពន្លឺភ្លើងនៅតាមឡានអីហ្នឹងគេហៅថា headlight ពន្លឺភ្លឺច្បាស់ហៅថា headlight ណាភ្លើងឡានភ្លឹកអីហ្នឹង flashlight រៀនហើយប្រែថាពិលណា flashlight ចឹងពាក្យទាំងអស់នេះសុទ្ធតែប្រកបជាមួយនឹងសំឡេង i អក្សរគឺអក្សរ i g a t ចឹងសំឡេង iអូខេអញ្ចឹងវាលោកគ្រូអំពីការប្រកបពាក្យជាមួយនឹង i g a t សំឡេង i លោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះតែពាក្យសំឡេង i នេះគឺនៅមានពាក្យច្រើនជាងនឹងទៀតណាតែលោកគ្រូសូមបង្ហាញត្រឹមតែប៉ុណ្ណេះអូខេ everyone I want to say goodbye see you next video bye bye for now